សមាជិកប្រឹក្សាភិបាលមកពីគណៈបកកណ្ដាលអំណាចចំនួន40រូបនៅថ្ងៃនេះបានអនុម័តលើសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ចំនួន4ដើម្បីយកកៅអីរបស់គណៈបកប្រឆាំងទៅចែកឲ្យគណៈបកនយោបាយផ្សេងៗទៀតនៅពេលដែលបកប្រឆាំងត្រូវគេរំលាយចោលសមាជិកប្រឹក្សាភិបាលគណៈបកប្រជាជនកម្ពុជាបានលើកដៃអនុម័តសេចក្តីព្រាងច្បាប់ទាំង4នេះដោយគ្មានលុបឬកែពាក្យពេចន៍ខ្លឹមសារនៃច្បាប់នេះមួយពាក្យណានោះទេសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ចំនួន4រួមមានច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងប្រសិទ្ធិច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនិងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មាត្រា1ចំនួនដែលក្រុមគណៈបព្វជិជនកម្ពុជារួមគ្នាកែប្រែនោះគឺនៅពេលដែលគណៈបកសង្គ្រោះជាតិដែលកំពុងតែជាប់បណ្តឹងនៅតុលាការកំពូលហើយបើត្រូវតុលាការរំលាយចោលកៅអីនៅក្នុងសភាជំនួសនឹងចំនួនក្រុមប្រឹក្សាគុំសង្កាត់ទូទាំងប្រទេសរបស់គណៈបកសង្គ្រោះជាតិក៏នឹងយកទៅចាយឲ្យគណៈបកនយោបាយផ្សេងៗទៀតអ្នកវិភាគនយោបាយលោកបណ្ឌិតឡាំម៉ុងហៃរិះគន់ចំចំថាតំណាងរាស្ត្រនិងប្រសិទ្ធិគណៈបកប្រជាជនកម្ពុជាដែលធ្វើច្បាប់នេះគឺជាការបំពានរដ្ឋធម្មនុញ្ញហើយបើព្រះមហាក្សត្រឡាយព្រះហស្តលេខាលើច្បាប់នេះនឹងធ្វើឲ្យព្រះអង្គធ្វើខុសរដ្ឋធម្មនុញ្ញដែរលោកស្នើទៅព្រះមហាក្សត្រសូមកុំឲ្យព្រះអង្គឡាយព្រះហស្តលេខាលើច្បាប់ទាំងនេះទៅបកខំបដែលព្រះមហាក្សត្រយើងឲ្យចុះឡាយផលលិខិតឬអាចច្បាប់តែវាអយុត្តិធម៌បាទហើយនឹងអសិលធម៌ទៀតតើតើប្រអស់ទឹកយ៉ាងម៉េចឥឡូវនេះបាទចំណាយឯតំណាងរាជគណៈបកសង្គ្រោះជាតិលោកម៉ៅមនីវ័នឯនោះនិយាយដោយហួសចិត្តថាលោកសឹងតែមិនជឿថាមនុស្សជាអ្នកធ្វើច្បាប់ទាំងនេះកើតលោកថានៅក្នុងសង្គមប្រជាធិបតេយ្យគេមិនដែលធ្វើច្បាប់ដែលរំលាយគណៈបកមួយរួចហើយយកសម្លេងឆ្នោតទៅចែកគណៈបកផ្សេងនោះទេមានតែការធ្វើច្បាប់មួយដើម្បីរំលាយគណៈបកមួយរួចហើយបានគេរៀបចំការបោះឆ្នោតឡើងវិញទៅមានប្របាកនឹងនិយាយទៅវាដូចជាទង្វើមួយដែលមិនមែនមនុស្សអ្នកធ្វើណាឈឺចាប់ណាស់ហើយធ្វើឲ្យមានការឈឺចាប់ខ្ញុំបារម្ភថាគណៈបក្សសង្គ្រោះជាតិមានអ្នកគ្រប់គ្រងជាង3លានអ្នកអញ្ចឹងអ្នកទាំងនោះគេមិននៅនៅស្ងៀមបាទតំណាងរាជគណៈបកប្រឆាំងរូបនេះព្រួយបារម្ភថានៅពេលដែលច្បាប់នេះចូលជាធរមានហើយបើមានការរំលាយគណៈបក្សសង្គ្រោះជាតិមែននោះនោះនឹងធ្វើឲ្យពលរដ្ឋម្ចាស់ឆ្នោតដែលបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិមិនអាចនៅស្ងៀមនោះទេលោកថាលោកពិបាកប៉ាន់ស្មានស្ថានភាពនៅពេលនោះណាស់សហភាពអន្តរជាតិដែលមានតំណាងនៃប្រទេសចំនួន173នៅឯទូទាំងពិភពលោកនោះកាលពីថ្ងៃទី19តុលាម្សិលមិញបានចេញសេចក្តីសម្រេចស្នើឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិហើយធានាសុវត្ថិភាពតំណាងរាជគណៈបកប្រឆាំងទាំងអស់ដើម្បីឲ្យពួកគេនឹងអាចវិលត្រឡប់មកកម្ពុជាដើម្បីធ្វើការងារចំណែកឯប្រទេសស៊ុយអែតបានព្រមានថានឹងពិចារណាឡើងវិញអំពីទំនាក់ទំនងជាមួយប្រទេសកម្ពុជាប្រសិនណាបើគណៈបក្សសង្គ្រោះជាតិត្រូវបានគេរំលាយមែននោះបាទលោកនាយកទីមេត្រីតកតងជាមួយនឹងប្រធានគណៈបក្សសង្គ្រោះជាតិនេះដដែលតឡាការកំពូលនឹងលើកយកបណ្ដឹងសារទុកនៅក្នុងសំណុំរឿងខុបខិតជាមួយបរទេសរបស់លោកកឹមសុខាទៅជំនុំជម្រះនៅចុងខែតុលាខាងមុខនេះសេចក្តីជូនដំណឹងរបស់តឡាការកំពូលដែលចេញដោយអគ្គប្រធានអាជ្ញារងនៃមហាអัยការអមតឡាការកំពូលលោកអុកកំសិតបានកោះហៅមេធាវីដែលការពារក្តីឲ្យលោកកឹមសុខានឹងត្រូវចូលរួមសវនាការតាមការកំណត់នៅថ្ងៃគឺនៅព្រឹកថ្ងៃទី31ខែតុលាអ្នកស្រីមេងសុភារីដែលជាមេធាវីមួយរូបក្នុងចំណោមមេធាវីផ្សេងទៀតឲ្យដឹងថាក្រុមមេធាវីនៅមិនទាន់ពិគ្រោះយោបល់គ្នាឲ្យបានល្អអន់នៅឡើយទេលើបញ្ហានេះ
អ្នកស្រីអះអាងថាអ្នកស្រីនឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពនៅក្នុងការដោះបន្ទុកការពារកូនក្តីរបស់អ្នកស្រីឲ្យរួចផុតពីការចោទប្រកាន់តាមផ្លូវតុលាការលោកកម្មសខាត្រូវបានកម្លាំងសមត្ថកិច្ចកាលពីថ្ងៃទី3ខែកញ្ញាក្នុងខណ្ឌទួលគោកបានចាប់ខ្លួនហើយក្រោយមកក៏បានចោទប្រកាន់ពីបទក្បត់ជាតិសប្តាហ៍ថ្ងៃលោកកម្មសខាត្រូវបានឃុំខ្លួននៅគុកសំពាំងផ្លុងជាប់ព្រំដែនកម្ពុជាវៀតណាមក្នុងខេត្តត្បូងឃ្មុំបានលោកនាយកទីមេត្រីចំណាយឯតុលាការខេត្តកំពង់ធំឯណោះវិញបានចេញដីកាតាមចាប់ខ្លួនមេឃុំបលាំងស្រុកបារាយខេត្តកំពង់ធំលោកហ៊ីងនីមកពីខាងគណៈបក្សសង្គ្រោះជាតិដែរពាក់ព័ន្ធទៅនឹងការចោទប្រកាន់រឿងសញ្ញាលក់ដីផ្ទះនិងដីមួយកន្លែងដែលស្ថិតនៅភូមិតដុកឃុំបលាំងមន្ត្រីជាន់ខ្ពស់បក្សសង្គ្រោះជាតិខេត្តកំពង់ធំលោកសោមចនីលោកជាមចនីសំទោសឲ្យដឹងថាសំណុំរឿងមេឃុំបលាំងលោកហ៊ីងនីនេះគឺជារឿងអាចដោះស្រាយនៅក្រៅប្រព័ន្ធតុលាការបានដោយពំចាំបាច់ឈានដល់ការចាប់ខ្លួននោះទេមន្ត្រីគណៈបក្សសង្គ្រោះជាតិឲ្យដឹងថាមកទល់ពេលនេះមេឃុំបលាំងលោកហ៊ីងនីបានគេចខ្លួនជាបណ្ដោះអាសន្នហើយបាទលោកនាងជាទីមេត្រីតំណាងពលរដ្ឋខ្មែរនៅឯប្រទេសអូស្ត្រាលីឯណោះលោកជាយូហនអះអាងថាអតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនិងជាអ្នកសម្របសម្រួលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជំរុញឲ្យពលរដ្ឋខ្មែរទៅសុំការធ្វើអន្តរាគមន៍ពីសហប្រធានកិច្ចព្រមព្រៀងនេះគឺរដ្ឋាភិបាលបារាំងនិងឥណ្ឌូនេស៊ីដើម្បីឲ្យរដ្ឋាភិបាលកម្ពុជាគោរពឡើងវិញនៃកិច្ចព្រមព្រៀងសន្តិភាពនេះលោកជាយូហនថ្លែងឲ្យដឹងកាលពីថ្ងៃទី19ខែតុលាម្សិលមិញនេះថាលោកនឹងតំណាងរាជសហព័ន្ធអូស្ត្រាលីបាននាំគ្នាទៅជួបលោក Gareth Evans ដែលមន្ត្រីរដ្ឋាភិបាលកម្ពុជាធ្លាប់ចាត់ទុកជាបិតាកម្ពុជាផងនោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែមានតម្លៃដែលរដ្ឋាភិបាលកម្ពុជាមិនអាចរំលោភបានទេក៏ប៉ុន្តែដើម្បីឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃទី23តុលានេះនៅមានតម្លៃឡើងវិញនោះលោក Gareth Evans អះអាងថាមានតែប្រទេសជាសហប្រធាននៃកិច្ចព្រមព្រៀងនេះទេដែលអាចជំរុញឲ្យរដ្ឋាភិបាលកម្ពុជាឈប់រំលោភកិច្ចព្រមព្រៀងនេះបានលោក Gareth Evans លើកឡើងនៅក្នុងវេទិកាគោលនយោបាយរៀបចំដោយសមាគមគោលនយោបាយអាស៊ីនិង Pacific កាលពីឆ្នាំ2016នោះថាសហគមន៍អន្តរជាតិមិនបានធ្វើគ្រប់គ្រាន់នៅក្នុងការដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាទេចំពោះទំហំនៃការរំលោភសិទ្ធិមនុស្សដែលបន្តអូសបន្លាយជាច្រើនឆ្នាំមកហើយនៅកម្ពុជានេះលោកបញ្ជាក់ថាលោកហ៊ុនសែនត្រូវតែទទួលខុសត្រូវចំពោះការដណ្ដើមយកដីធ្លីការកាត់បន្ថយសេរីភាពបញ្ចេញមតិនិងការប្រើអំពើហិង្សាលោកបាននិយាយទៀតថាគិតកម្មលើលោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយដែលមានសញ្ញាណសម្គាល់ជាគិតកម្មនយោបាយលោក Gareth Evans បានអំពាវនាវឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធជាអតិបរមាទៅលើរដ្ឋាភិបាលដើម្បីធានាថាការបោះឆ្នោតជាតិនាឆ្នាំ2018នឹងប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បាទលោកនាងជាទីមេត្រីសហគមន៍ខ្មែរនៅឯសហរដ្ឋអាមេរិកក្រុងនឹងធ្វើបាតកម្មនៅមុខសាលាក្រុងលូវែលនៅថ្ងៃទី22ខែតុលាខាងមុខនេះដើម្បីទាមទារឲ្យដោះលែងលោកកម្មសខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិហើយទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាដែលមានការចូលរួមពេញលេញពីគណៈបក្សសង្គ្រោះជាតិពួកគាត់ក៏ទាមទារឲ្យរដ្ឋាភិបាលអាមេរិកពិចារណាតាមសំណើស្នើនៃសេចក្តីសម្រេចរបស់សមាជិកព្រឹទ្ធសភា2រូបមកពីខាងគណៈបក្សសាធារណរដ្ឋ
គឺលោកជន់ម៉ាខេននិងម្នាក់ទៀតគឺមកពីខាងគណៈបកប្រជាធិបតេយ្យគឺលោកលីកដឺបិនឥឡូវនេះយើងនឹងជួបផ្ទាល់ជាមួយនឹងលោកមាសជាដែលជាប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំតំបន់ East Coast Zone សហរដ្ឋអាមេរិកនិងក៏ជាប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយដើម្បីដឹងព័ត៌មានបន្ថែមជាមួយបាតុកម្មនេះបាទសូមជម្រាបសួរលោកមាសជាបាទជម្រាបសួរលោកបាទបាទលោកមានជាបដកម្មនៅឯក្រុងលូវែលនេះក្រុងធ្វើនៅថ្ងៃទី22ចុងសប្តាហ៍នេះតាហើយហើយគោលបំណងធំក្រៅពីសុំឲ្យដោះលែងលោកកម្មសុខាព្រោះខាងសហគមន៍ខ្មែរធ្វើបដកម្មនៅមុខទីស្តីការមុខក្រសួងការបរទេសអាមេរិកនោះកាលពីខែកញ្ញាម្ដងដែរតើមានសារទៀមទាអ្វីទៀតបាទបាទនឹងក្រៅពីដោះលែងសុំសម្ពាវនាវដល់សហគមន៍អន្តរជាតិឲ្យជួយធ្វើអន្តរាគមន៍ដោះលែងលោកប្រធានកឹមសុខាយើងមានសារនយោបាយសុំឲ្យមានសហគមន៍អន្តរជាតិជួយធ្វើយ៉ាងណាឲ្យការបោះឆ្នោតនឹងមានសេរីនិងយុត្តិធម៌បាទសេរីនិងយុត្តិធម៌ហើយមួយទៀតគោលការណ៍ចម្បងមួយទៀតគឺយើងសុំគ្រប់គ្រងយ៉ាងផុសផុលដល់សេចក្តីសម្រេចរបស់លោកជុនម៉ាខេននិងលោកឌូមិនហើយមួយទៀតគឺខ្ញុំក្នុងពេលនេះដែរក្នុងនាមជាខ្មែរអមេរិកាំងហើយជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិសូមពៀវនាវដល់បងប្អូនខ្មែរនៅក្នុងស្រុកខ្មែរសូមឲ្យទៅចុះឈ្មោះបោះឆ្នោតហើយត្រៀមខ្លួនបោះឆ្នោតបាទលោកមាសនេះតើនិយាយអំពីសេចក្តីស្នើសេចក្តីសម្រេចរបស់សមាជិកព្រឹទ្ធសភាអាមេរិកលោកជន់ម៉ាខេននិងលោកឌីកដឺបិនហ្នឹងគឺនៅក្នុងខទាំង8ដែលគាត់ដាក់ស្នើហ្នឹងមានការសុំដោះលែងលោកកឹមសុខាជាការពិតហើយក៏ប៉ុន្តែមានចំណុចមួយដែលសំខាន់ហ្នឹងគឺតកតងជាមួយនឹងការដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលអញ្ចឹងនៅក្នុងន័យនេះគឺការដែលធ្វើបាតកម្មហ្នឹងចង់គ្រប់គ្រងឲ្យអនុវត្តសេចក្តីសម្រេចហ្នឹងបាទន័យថាបើសេចក្តីសម្រេចហ្នឹងចូលជាធរមានគឺរដ្ឋាភិបាលអាមេរិកច្បាស់ជាដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលដែលរួមគ្នាប្រព្រឹត្តធ្វើទុកបុកម្នេញដល់គណៈបក្សសង្គ្រោះជាតិដោយបង្កក់ជាទ្រព្យសម្បត្តិឬក៏មិនឲ្យធ្វើដំណើរមកសហរដ្ឋអាមេរិកអញ្ចឹងមែនទេបាទបាទជាគោលការណ៍រួមខ្ញុំប្រើពាក្យថាសូមគ្រប់គ្រងលោកអៃដមជុនម៉ាខេនក្នុងសេចក្តីសម្រេចនិងសេចក្តីស្នើរបស់គាត់ផ្ទាត់ប្រកាសថាយើងត្រូវគ្រប់គ្រងនៅ8ចំណុចរបស់ហ្នឹងបាទសិនជារដ្ឋាភិបាលអត់មានដូរអេរយ៉ាបត់នៃការកែប្រែមកលើគណៈបក្សសង្គ្រោះជាតិបាទលោកមានជាការដែលធ្វើបាតកម្មឃើញថាពលរដ្ឋខ្មែរធ្វើបាតកម្មស្ទើរគ្រប់ទិសទីទៅហើយបាទទាំងពីសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកយើងនេះទាំងនៅវ៉ាស៊ីនតោន DC ទាំងពីនៅឡូហើយនៅលូវែលហ្នឹងគឺចាប់ផ្ដើមមុនគេឥឡូវនេះដល់ថ្ងៃទី22នេះគឺចាប់ផ្ដើមម្ដងទៀតហើយមហាបាតកម្មដែលក្រុមខាងលោកបានដាក់ឈ្មោះនោះហើយវាស្របពេលនឹងមួយថ្ងៃមុនខួបលើកទី26ឆ្នាំនៃសន្តិភាពទីក្រុងប៉ារីសទីសញ្ញាសន្តិភាពទីក្រុងប៉ារីដែរតើការធ្វើបាតកម្មដើម្បីសុំដោះលែងលោកកឹមសុខាដែលគៀកថ្ងៃទី23ដុល្លារដែលខួបសន្តិភាពទីក្រុងប៉ារីនេះគឺមានអីពាក់ព័ន្ធគ្នានៅក្នុងសារនឹងដែរទេបាទពិតប្រាកដហើយនៅក្នុងនេះគឺយើងធ្វើនៅថ្ងៃអាទិត្យដែលពេលវេលាសំគួរសម្រាប់បងប្អូនខ្មែរដែលរស់នៅក្នុងតំបន់នោះហើយយើងក៏ជាការលើកស្ទួយនៃសន្តិសញ្ញាគម្រប់ខួប26ឆ្នាំដើម្បីនឹងការលើកតម្កើងហើយនេះជាការសន្តិភាពដែលពិបាកនឹងរកបានណាមិនមែន
មិនមែនរលីងដោយលោកខុនសុខាទេសំទុះសំមិនមែនរលីងដោយលោកខុនសែនគាត់មានប្រសាសន៍ថាសន្តិភាពនឹងរលីងទេយើងចង់ជាខ្មែរនៅក្រៅស្រុកហ្នឹងយើងចង់លើកតម្លៃឲ្យតម្លៃទៅសិទ្ធិសញ្ញាពីក្រុងប៉ារីសហ្នឹងបាទបាទតម្លៃនៃសន្តិភាពនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺនិយាយមួយថ្ងៃ5ទៅ10ដងហើយដោយសារតែគាត់ឲ្យតម្លៃខ្លាំងណាស់ហើយសន្តិភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងហ្នឹងគឺជាសន្តិភាពដែលគ្មានគណបកសង្គ្រោះជាតិព្រោះដោយសារតែលោកបានចាត់ទុកគណបកសង្គ្រោះជាតិហ្នឹងហើយនឹងលោកកឹមសុខាដោយការចាត់ប្រកាន់ឯហ្នឹងគឺជាគណបកដែលបង្កឲ្យមានបញ្ហាអស្ថិរភាពសង្គមជាសង្គ្រាមជាអីហើយក៏មានការពន្យល់អំពីបដិវត្តពណ៌សង្គ្រាមនៅសេរីសង្គ្រាមនៅអីអញ្ចឹងនៅក្នុងនេះក្នុងរូបភាពមួយគឺហាក់បីដូចជាគណបកសង្គ្រោះជាតិហ្នឹងត្រូវចាត់ទុកថាជាកម្មវត្ថុនៃការធ្វើសង្គ្រាមចុះហេតុអ្វីបានជាលោកមាសជានៅតែអះអាងថាមានសង្គ្រោះជាតិអាចនឹងមានសុខសន្តិភាពមានគ្មានសង្គ្រាមទៅវិញបាទបាទខ្ញុំសូមជម្រាបថាភាពសន្តិភាពនិងសុភមង្គលក្នុងសង្គមមិនមែនមើលតែមួយជ្រុងមិនមែនមើលតែមួយបាក់ទេគណៈបកសង្គ្រោះជាតិជាគណៈបកដែលបានបោះឆ្នោតឡើងដោយប្រជាពលរដ្ឋជិតមួយប្រទេសអញ្ចឹងខ្ញុំសូមឲ្យលោកហ៊ុនសែនគាត់ពិចារណាសារជាថ្មីម្ដងទៀតថាមិនមែនតែគណៈបកគាត់ទេដែលមានដែលអាចមានសុខសន្តិភាពនៅក្នុងស្រុកនេះបើគាត់ចង់បានសុខសន្តិភាពប្រជាពលរដ្ឋដទៃទៀតសមាជិកនៅអ្នកគ្រប់គ្រងរបស់សង្គ្រោះជាតិគាត់ចង់បានសុខសន្តិភាពរស់នៅក្នុងសង្គមកម្ពុជាដោយលោកចឹងដែរបាទលោកមានជាឥឡូវនេះគឺខាងគណៈបកប្រជាជនគឺអត់បងអង្ដៃទេគឺច្បាប់វិសោធនកម្មសំណើសុំធ្វើវិសោធនកម្មច្បាប់ទាំង4គឺវិវត្តពីមួយថ្ងៃទៅមួយថ្ងៃដោយគ្មានបងអង្គឡើយគឺថាចប់ពីសភារដ្ឋសភាទៅឥឡូវចូលដល់ព្រឹទ្ធសភាព្រឹទ្ធសភាហ្នឹងគឺបញ្ញាប់បញ្ញាល់មិនអោយអខានទេគឺធ្វើឲ្យឆាប់បានសម្រេចដើម្បីបញ្ជូនទៅថ្វាយព្រះមហាក្សត្រឡាយផោះលេខាចាត់ទុកជាការប្រញាប់ដើម្បីនឹងអាចរំលាយគណៈបកសង្គ្រោះជាតិនិងចែកកៅអីនេះឲ្យបានឆាប់ចុះបើសិនជាក្នុងករណីដែលច្បាប់នេះវាទៅបានព្រះមហាក្សត្រលោកឡាយផោះលេខាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយដោយការសម្រេចការប៉ុនប៉ងតើលោកមាសជានិងសហគមន៍ខ្មែរនៅទីនេះយល់យ៉ាងដូចម្ដេចដែរចំពោះបញ្ហានេះខ្ញុំគិតថាជាការរំលោភនៃរដ្ឋធម្មនុញ្ញធម្មតាអ្នកដែលចោតអ្នកដែលចង់បានគេចង់បានអ្វីដែលគេចង់បានហើយបាទខ្ញុំសូមសួរទៅលោកគណៈបព្វជិជនវិញតើវាស្របនឹងរដ្ឋធម្មនុញ្ញដែលយើងបានជ្រាបចុះហត្ថលេខាកន្លងមកជាមួយសិទ្ធិសញ្ញាទីក្រុងប៉ារីសដែលថារក្សាសុខសន្តិភាពនៅកម្ពុជានឹងអត់ជាការធម្មតាទេស្ថាប័នណាមួយដែលចង់ចោទប្រកាន់ដែលចង់បំបត្តិគណៈបព្វជិសង្គ្រោះជាតិគេអ្វីដែលគេជាស្នើចង់បានអានេះជាគោលបំណងរបស់គេប៉ុន្តែខ្ញុំសូមជម្រាបថាតើពេញចិត្តរបស់ប្រជាពលរដ្ឋទូទាំងប្រទេសឬក៏អត់រីឯស្ថាប័នប្រកាសណាដែលសំខាន់ឬត្បូងដែលជាព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាខ្ញុំសូមឲ្យព្រះអង្គទ្រង់ត្រាស់តម្រិះឲ្យច្បាស់លាស់ពីព្រោះនេះមិនមែនជារឿងមួយដែលធ្វើថ្ងៃនេះឲ្យចប់ស្អែកទេវាអាចដកទៅក្នុងប្រវត្តិសាស្ត្របើព្រះអង្គលោកឡាយប្រហោះទៅក្នុងកិច្ចសន្យារបស់គណៈបព្វជិជនឬក៏ច្បាប់ណាមួយដែលបំបត្តិគណៈបព្វជិជនគណៈបព្វសង្គ្រោះជាតិខ្ញុំគិតថានឹងអាចដកទៅក្នុងប្រវត្តិសាស្ត្រសម្រាប់ភូមិខ្មែរតទៅក្រោយនឹងជឿណាស់អញ្ចឹងសូមឲ្យព្រះអង្គលោកទ្រង់ត្រាស់តម្រិះឲ្យបានគង់គួរនៅក្នុងការចុះហត្ថលេខាដែលគណៈបព្វជិជននឹងដាក់ទៅព្រះអង្គនៅពេលខាងមុខនេះបាទលោកជាមាសខ្ញុំ
មានសំណួរមួយទៀតតកតងជាមួយនឹងការដែលសម្ដែងការមិនពេញចិត្តលោកនៅក្នុងកម្មវិធីវិទ្យុមិញក៏បានសម្ដែងថាអ្វីដែលជាចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែននេះគឺធ្វើឲ្យប្រជាពលរដ្ឋកាន់តែមានការគុំគួននិងស្អប់ខ្ពើមគាត់កាន់តែខ្លាំងអីអញ្ចឹងថាតើការបញ្ឆេះកំហឹងបែបនេះហ្នឹងគឺច្បាប់នឹងទៅអញ្ចឹងហើយហ្នឹងក្រៅតែពីអញ្ចឹងតើលោកនឹងមានដំណោះស្រាយអីបើតាមគំនិតរបស់លោកដែលជាដំណោះស្រាយរកចាត់បានថាចេញពីវិបត្តិតរច្រកនេះហ៎បាទទី1ដូចអស់លោកអ្នកស្ដាប់បញ្ជាសេរីបានដឹងខ្លះហើយគឺប្រហែលថ្ងៃមុនហ្នឹងគឺមានសហអន្តរសុភានៃអឺរ៉ុបហ្នឹងមាន173ប្រទេសជាសមាជិកហើយមាន137ប្រទេសបានបោះឆ្នោតប្រឆាំងនឹងលោកហ៊ុនសែននេះជាជំហានអន្តរជាតិទី1ជំហានអន្តរជាតិទី2យើងត្រូវតំណាងប្រទេសហត្ថលេខីជាប្រទេសជាពិសេសប្រទេសដែលជាប្រធាននៃសន្ធិសញ្ញាទីក្រុងប៉ារីសមានតាមខ្ញុំចាំនោះគឺមានបារាំងហើយនិងមានឥណ្ឌូនេស៊ីហើយប្រទេសជាសមីនៃសន្ធិសញ្ញាទីក្រុងប៉ារីសនឹងត្រូវតែកោះហៅលោកហ៊ុនសែននឹងមកឆ្លោយនៅក្នុងUN ថាមិនបានមកអង្គការសហប្រជាជាតិមិនបានរំលោភបំពានហើយបំបត្តិនៅគណៈបកមួយដែលរៀបហើយនឹងរត់កន្លងមកបានទទួលស្គាល់ថាជាគណៈបកដ៏ស្របច្បាប់ហើយមិនបានលុបបំបត្តិដោយរឿងបុគ្គលឧទាហរណ៍បើសិនជារឿងបុគ្គលនឹងជារឿងពិតមែនវាជាការត្រឹមត្រូវតែនេះមិនទាន់តឡាការមិនទាន់សម្រេចផងគណៈបកប្រជាជនអីគូរហ័នម្លេះស្រួតម្លេះដើម្បីបំបត្តិគណៈបកសង្គ្រោះជាតិនេះបានសរបញ្ជាក់ថាប្រហែលមានចេតនាអាក្រក់នៅក្នុងវាបោះឆ្នោតជាតិខាងមុខដើម្បីលុបបំបត្តិគណៈបកសង្គ្រោះជាតិអញ្ចឹងគាត់ធ្វើដោយមិនរុនរាគាត់ធ្វើដោយមិនខ្លាចតែខ្ញុំសូមជម្រាបទៅដល់ជនរួមជាតិទាំងអស់នៅក្នុងស្រុកតកៅស្រុកវិញតើសុខចិត្តឲ្យគណៈបកប្រជាជនធ្វើអញ្ចឹងទេសុខចិត្តឲ្យកម្ពុជាវិលត្រឡប់ទៅអតីតកាលវិញឬក៏អត់បាទបាទអរគុណលោកមាសជាខ្ញុំសូមជម្រាបលាត្រឹមប៉ុណ្ណេះសិនបាទអរគុណបាទបណ្ដានាងជាទីមេត្រីចំនួនពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតនៅតែជាក្តីកង្វល់របស់សង្គមស៊ីវិលនិងអ្នកនយោបាយចៅសង្កាត់បឹងទំពុនទី1លោកស៊ូសំគាឲ្យដឹងថាគិតមកត្រឹមដើមសប្តាហ៍នេះពលរដ្ឋនៅសង្កាត់បឹងទំពុនទី1ហ្នឹងបានមកចុះឈ្មោះបោះឆ្នោតត្រឹមតែ 30% ប៉ុណ្ណោះលោកសង្ឃឹមថាកោជបនឹងពិចារណាបន្ថែមទៀតនៅក្នុងការផ្សព្វផ្សាយព័ត៌មានឲ្យដល់ពលរដ្ឋនៅក្នុងមូលដ្ឋានដើម្បីជំរុញឲ្យពួកគេនឹងទៅពិនិត្យមើលបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតចៅសង្កាត់ពីខាងគណៈបពប្រឆាំងរូបនេះប្រាប់ថាកោជបបានជួយផ្សព្វផ្សាយអំពីការចុះឈ្មោះបោះឆ្នោតនៅក្នុងសង្កាត់បឹងទំពុនទី1តែ2ថ្ងៃដំបូងទេដោយប្រើប្រាស់វិធីចាក់ផ្សាយតាមមីក្រូចល័តលើម៉ូតូកង់3បន្ទាប់មកទៀតអាជ្ញាធរសង្កាត់បឹងទំពុនបានជំរុញឲ្យមេភូមិជួយដើរពន្យល់ប្រាប់ពលរដ្ឋប៉ុន្តែលោកស៊ូសង្គីបញ្ជាក់ថាការធ្វើដូច្នេះមិនមានប្រសិទ្ធភាពទេតាមលទ្ធផលនៃការចុះឈ្មោះឆ្នោតបណ្ដោះអាសន្នរបស់កោជបគិតមកត្រឹមល្ងាចថ្ងៃទី19ខែតុលាឆ្នាំ2017ម្សិលមិញនេះគឺមានចំនួនជាង400,000នាក់ស្មើនឹងជាង 25% ពលរដ្ឋដែលត្រូវលុបចេញពីបញ្ជីមានចំនួនជាង 5,000 នាក់ថ្លែងនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះឆ្នោតនៅព្រឹកថ្ងៃទី20ខែតុលានេះសមាជិកកោជបម្នាក់គឺលោកឌុចសុនអះអាងថាលទ្ធផលដែលទទួលបានពីការចុះឈ្មោះឆ្នោតនេះមិនទាន់ស័ក្តិសមទៅនឹងការខិតខំប្រឹងប្រែងបំពេញការងាររបស់កោជបនៅឡើយទេ
អ្នកសម្របសម្រួលផ្នែកអង្គទេសនៃអង្គការ Confrère លោកកនសវាងធ្លាប់លើកពីហេតុផលថាកត្តារារាំងពលរដ្ឋមិនបានទៅចុះឈ្មោះឲ្យបានច្រើនដោយការពីឆ្នាំ2016នោះគឺការអប់រំពលរដ្ឋអំពីការចុះឈ្មោះបោះឆ្នោតការផ្សព្វផ្សាយរបស់កជបនៅមានកម្រិតការបញ្ជាក់ឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើការចុះឈ្មោះបោះឆ្នោតការបិទស្ថានីយ៍វិទ្យុឯករាជ្យកាសែតនិងការបិទអង្គការអន្តរជាតិសន្ទុះ NDI ជាពិសេសបញ្ហានយោបាយក៏ជាកត្តាគូផ្សំសំខាន់ដែរនៅក្រោយពេលចាប់មេបកប្រឆាំងដាក់ពន្ធនាគារលោកកនសវាងយល់ថាការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងស្ថានីយ៍ផ្សាយបន្តជាង30ស្ថានីយ៍នេះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់ការផ្តល់ព័ត៌មានចុះឈ្មោះមិនបានទូលំទូលាយដោយកាលពីឆ្នាំ2016បាទឥឡូវនេះយើងមានលោកកនសវាងហើយនឹងភ្ជាប់ផ្ទាល់តាមប្រព័ន្ធ Skype និងជម្រាបសួរលោកបន្ថែមទៀតអំពីបញ្ហាចំនួនតិចតួចនៃការចុះឈ្មោះបោះឆ្នោតនេះបាទជម្រាបសួរលោកកនសវាងបាទបាទជម្រាបសួរបាទលោកកនសវាងខ្ញុំលោកបានមានប្រសាសន៍ហើយតកតងជាមួយនឹងបញ្ហានានាឥឡូវនេះរឿងនេះមិនមែនជារឿងថ្មីទេដោយសារមកដល់ពេលនេះអ្នកចោះឈ្មោះបោះឆ្នោតមានត្រឹមតែប្រហែលជា 25% ទេដែលតាមតួលេខរបស់កោជបត្រឹមថ្ងៃម្សិលមិញប្រហែលជា400,000អ្នកជាងតែប៉ុណ្ណោះឯងអញ្ចឹងអ្នកដែលត្រូវចោះឈ្មោះនោះក៏មានដល់ទៅ1,600,000អ្នកឯណោះប្រហែលប៉ុណ្ណឹងចំពោះលោកតើតើកោជបគួរតែធ្វើអ្វីបន្ថែមទៀតព្រោះអីនៅសល់ពេលមិនដល់បានន័យថាតែ20ថ្ងៃទៀតទេនឹងដល់ចប់រដូវកាលបោះឆ្នោតចោះឈ្មោះបោះឆ្នោតហើយបាទបាទសូមជាដំបូងសូមជម្រាបសួរដែរដល់លោកលោកស្រីនិងបងប្អូនប្រជាពលរដ្ឋដែលនិយមស្ដាប់ចំពោះវិទ្យុអេស៊ីត្រៃរបស់ខ្ញុំដែរយើងឃើញហើយថាតួលេខដែលចេញដោយកោជបដែលធ្វើការចុះឈ្មោះប្រចាំថ្ងៃមកដល់ថ្ងៃនេះគឺបានតែ400,000អ្នកទេបាទអញ្ចឹងបើយើងមើលទីតួលេខនេះបើប្រៀបធៀបជាមួយនឹងតួលេខដែលការប៉ាន់ប្រមាណរបស់កោជបោ1,600,000នោះគឺថាវាអត់បានវាមានចំនួននេះគឺថានៅមានចំនួនតិចណាស់គឺអត់ទាន់បានគ្រប់គ្រាន់ទេហើយអញ្ចឹងហើយយើងឃើញថាចំនួននេះកោជបោគួរតែធ្វើការកែសម្រួលនៅបញ្ហាមួយចំនួនបញ្ហាខ្លះៗដើម្បីជាការបន្ធូរបន្ថយទៅដល់បងប្អូនប្រជាពលរដ្ឋយើងដើម្បីចូលរួមក្នុងការបោះឆ្នោតអញ្ចឹងចំណុចដែលយើងឃើញថាកោជបោគួរតែធ្វើការសម្របសម្រួលកែតម្រូវខ្លះនោះគឺថាទី1យើងឃើញថាមានការពាក់ព័ន្ធនឹងការអប់រំការអប់រំនេះគួរតែធ្វើការបង្កើនការអប់រំទៅតាមមូលដ្ឋានហ្នឹងឲ្យបានច្រើនបន្ថែមទៀតពីព្រោះអីយើងបានឃើញហើយថាការអប់រំតាមរយៈនៅមូលដ្ឋាននេះគឺមានចំនួនតិចតួចណាស់ហើយកន្លងមកវាមានភាគីពាក់ព័ន្ធជាច្រើនដែលបានចូលរួមប៉ុន្តែនៅពេលនេះអត់ទេបាទគឺភាគីពាក់ព័ន្ធមួយចំនួនគឺថាត្រូវបានមានការអសកម្មភាពជាច្រើនដូចជាគណៈបកយោបាយដូចជាសង្គមស៊ីវិលផ្សេងៗគឺឃើញថាមានការអសកម្មភាពក្នុងការចូលរួមនេះគឺជាកត្តាទី1កត្តាទី2ថាគួរតែបង្កើននៃការចុះតាមមូលដ្ឋានរបស់មន្ត្រីចុះឈ្មោះឆ្នោតហ្នឹងគឺថាបង្កើនតាមភូមិតាមអីហ្នឹងឲ្យបានជាច្រើនមកឲ្យបានបង្កើននៃការចូលរួមហ្នឹងក្នុងការចុះតាមមូលដ្ឋានហ្នឹងបន្ថែមទៀតពីព្រោះអីដើម្បីបង្កើននៃការចុះឈ្មោះនឹងហើយនេះគឺជាចំណុចដែលធ្វើការបង្កើនប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងឃើញថានៅក្នុងការចុះឈ្មោះនេះ
បើយើងមើលពីតួលេខដែលបានកើតឡើងរវាងកោចបោក្នុងការបរិមាណចាប់ពីឆ្នាំ2016មកដល់2017នេះយើងឃើញថាអ្នកដែលទើបគ្រប់អាយុសម្រាប់ចុះឈ្មោះមកឆ្នោតនៅក្នុងឆ្នាំ2017នេះគឺមានតែ200,000អ្នកទេបាទអញ្ចឹងយើងឃើញថា200,000អ្នកនេះបើយើងមើលតួលេខកលេខទៅមើលតួលេខនៅឆ្នាំ2016វិញយើងឃើញថាប្រជាពលរដ្ឋយើងគឺមានតែ80%ទេដែលបានចុះឈ្មោះចឹង 20% ទៀតយើងឃើញថាភាគច្រើនជាកម្មករចំណាក់ស្រុកដែលនៅខាងក្រៅអញ្ចឹងយើងឃើញថាទោះបីឆ្នាំ2017នេះទៅដល់បាន400,000អ្នកនេះបើនិយាយពី200,000អ្នកដែលទើបគ្រប់អាយុហ្នឹងយើងគិតថាប្រហែលជាវាអាចនឹងមានការគ្រប់គ្រាន់ហើយក៏ប៉ុន្តែជាមួយគ្នានេះដែរមកលាយើងឃើញថាកម្មករចំណាក់ស្រុកនេះគឺនៅទៅដែរទោះបីឆ្នាំ2016មកដល់ឆ្នាំ2017នេះមិនមានការចុះឈ្មោះបានប្រមាណទេអញ្ចឹងយើងឃើញថាតួលេខនេះគឺជាតួលេខជាច្រើនគឺជាតួលេខដែលកើតឡើងអំពីបងប្អូនជាបរិវត្តដែលធ្វើការចំណាក់ស្រុកទៅខាងក្រៅប្រទេសនេះអញ្ចឹងហើយយើងមើលទៅលើច្បាប់វិញគេថាច្បាប់ដែលគោលយុបដែលសម្រាប់ពធុបថយដល់បងប្អូនជាបរិវត្តយើងធ្វើការចំណាក់ស្រុកនៅខាងក្រៅនេះគឺថាអត់បានធ្វើការកែសម្រួលទេហើយសង្គមស៊ីវិលធ្លាប់មានការស្នើសុំទៅដល់ឲ្យមានការវិសាស្ត្រកម្មច្បាប់មួយទៅធ្វើការកែតម្រូវចំណុចខ្លះខ្លះពីកោចបោបាទដើម្បីឲ្យលោកដើម្បីឲ្យកម្មករចំណាក់ស្រុកនោះធ្វើការបានចុះឈ្មោះឆោតជាពិសេសឲ្យមានការបន្ថែមកាលឡៃនៅតាមតំបន់ព្រំដែនឬមួយក៏អាចធ្វើការចុះឈ្មោះទៅតាមតំបន់ណាដែលប្រជាពលរដ្ឋយើងធ្វើការនេះនៅក្នុងរោងចក្រចោលជាពិសេសអាចសាល់បងទៅតាមតំបន់ទៅប្រទេសថៃអីជាការសាល់បងប៉ុន្តែចំណុចនេះត្រូវបានបដិសេធដោយខាងគយឈ្មោះចឹងហើយឃើញថាបើសិនជាមិនមានការគិតគូរឬក៏កែសម្រួលដល់ពួកអង្គជាប្រតិបត្តិផងនេះគេថាលេខនេះគឺមិនអាចគ្រប់បាន 100% សូម្បីតែត្រឹម 50% ក៏បានដែរបាទលោកកនសវាងលោកមានប្រសាសន៍តកតជាមួយនឹងពលករនៅឯប្រទេសថៃគឺពលករចំណាក់ស្រុកដែលមានជាងទៅជាង1,000,000អ្នកឯណោះដូច្នេះនៅក្នុងតួលេខដែលលោកមានប្រសាសន៍មិញហ្នឹងគឺកោចបោបានប្រកាសឲ្យថាអ្នកដែលគ្រប់អាយុឆ្នាំនេះគឺមានត្រឹមប្រហែលជាជាង200,000អ្នកអញ្ចឹង200,000អ្នកហ្នឹងឥឡូវចុះឈ្មោះបាន400,000អ្នកហើយអញ្ចឹងបានន័យថាអ្នកដែលគ្រប់អាយុនៅក្នុងស្រុកមិនមែនជាកម្មករចំណាក់ស្រុកប្រហែលជាអាចល្មមគ្រាន់ប៉ុន្តែចឹងបានន័យថាពលករដែលនៅក្រៅស្រុកហ្នឹងគឺនៅតែមិនអាចចោះឈ្មោះបានលោកមានប្រសាសន៍បន្ថែមទៀតទៅរឿងស្នើទៅរដ្ឋាភិបាលខ្ញុំមានសំណួរមួយតាក់ទងជាមួយនឹងការដែលឆន្ទៈនៅក្នុងការចង់ឲ្យពលករបានចោះឈ្មោះឧទាហរណ៍ថាបើមិនបានចោះឈ្មោះបង្កើតកាយឡ័យនៅតាមព្រំដែនឬក៏ក្បែរកន្លែងធ្វើការទេតើមានយន្តការឬក៏ដែលមានការស្នើឲ្យរដ្ឋាភិបាលតាក់ទងជាមួយនឹងថៅកែនៅឯរោងចក្រឬក៏នៅកន្លែងដែលកម្មករធ្វើការនៅប្រទេសថៃដើម្បីសម្រួលឲ្យពួកគាត់អាចមកដូចថាមកចោះឈ្មោះឲ្យមិនដែលមិនកាត់ប្រាក់កាត់អីចឹងដើម្បីឲ្យពួកគាត់កុំឲ្យខាតប្រាក់ខាតសុហ៊ុយអីច្រើនអីចឹងដែរទេព្រោះរដ្ឋាភិបាលសប្ដងនេះបើតាមមើលទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមួយថ្ងៃពីរមួយអាទិត្យពីរដងឯណោះចោះជួបកម្មករសម្បើមខ្លាំងណាស់តាក់ទងជាមួយនឹងការយកចិត្តកម្មករនេះតើតាហេតុអីក៏មិនយកចិត្តកម្មករនៅឯប្រទេសថៃផងតាមរយៈការអនុញ្ញាតឲ្យគ្នាមានសិទ្ធិបានមកចុះឈ្មោះហើយនឹងសម្រួលបែបនេះតើលោកមានដែរដឹងរឿងនឹងទេបាទបាទយើងឃើញថានៅក្នុងឆ្នាំ2016គឺមានការចូលរួមពីខាងរដ្ឋាភិបាលក៏ដូចជាគណៈបព្វឆ្នាំដែរដែលទៅទៅជ័យជាមួយនឹងខាងកម្មករខាងក៏ហៅម្ចាស់រោងចក្រនៅខាងកៅដៃដើម្បីអនុញ្ញាតឲ្យ
កម្មកោយើងមកចុះឈ្មោះឆ្នោតមានខាងខាជីព្រលកាំងរោងចក្រខ្លះគេបានអនុញ្ញាតឲ្យបើតាមទួលេខដែលខ្ញុំបានអ្វីដែលខ្ញុំធ្លាប់ជួបជាមួយនឹងខាងNGO មួយចំនួនដែលគាត់ធ្វើការជាមួយនឹងខាងរោងចក្រនៅខាងក្រៅប្រទេសហ្នឹងក៏ប៉ុន្តែអ្វីដែលជាបញ្ហាសំខាន់នោះគឺការមកដល់ព្រំដែនហើយគឺវាមានភាពស្មុគស្មាញនៅក្នុងការចុះឈ្មោះហ្នឹងអាហ្នឹងវាជាកត្តាទី1ហើយកត្តាទី2នោះគឺថាការធ្វើដំណើរវាត្រូវការចំណាយថវិកាច្រើនក្នុងការវិលត្រឡប់មកហើយក៏ត្រូវការពេលវេលាដែរអញ្ចឹងយើងឃើញថានៅក្នុងឆ្នាំ2016មានការមកចុះឈ្មោះជាច្រើននៅតាមព្រំដែនទោះបីថាមិនបានចំនួនដែលច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងឃើញថាមានការមកចុះឈ្មោះនៅតាមប្រព័ន្ធតាមព្រំដែនក៏ប៉ុន្តែ2017នេះគឺថាអត់អាចចឹងបានទេដោយសារតែមានការកែតម្រូវនៅពួកឯកសារមួយចំនួនតាក់ទងជាមួយនឹងជាពិសេសការចំណាក់ទុកនេះតែម្ដងមានន័យថាម៉េចមានន័យថាអ្នកដែលទៅចុះឈ្មោះកាលណាអត់មានសញ្ញាឋានត្រឹមត្រូវទេគឺថាត្រូវតែទៅបញ្ជាក់ឧទាហរណ៍ថាខ្ញុំមានអត្តសញ្ញាណប័ណ្ណនៅក្នុងខេត្តព្រៃវែងអញ្ចឹងបើខ្ញុំចង់ឈ្មោះនៅកំពង់ចាមតើតើខ្ញុំត្រូវធ្វើការសុំស្នើសុំថាគេហៅលិខិតបញ្ជាក់ទីលំនៅនៅនឹងសិនអញ្ចឹងបញ្ហានេះគឺមានន័យថាឯកសារនេះគឺការឆ្នាំ2016គឺថាកាត់ឡើងដោយសារតែមានការចេញពីអាជ្ញាធរមូលដ្ឋានបណ្ដាសម្រាប់ឆ្នាំ2017នេះអត់ទេឯកសារនេះគឺថាឯកសារបញ្ជាក់ទីលំនៅគឺគឺថាចេញពីនគរបាលប៉ុស្តិ៍ហើយក្នុងស្ដីចេញសម្រាប់របស់ក្រសួងអាតីគឺថាត្រូវតែមានស្នាក់នៅវិជ្ជាប្រវត្តិនៅ30ថ្ងៃសិនបន្ទាប់មកបានសុំមានក្រដាស់សុំថាលិខិតស្នាក់នៅប្រសាទទៀតគឺបានចេញទីសំណាក់ឲ្យអញ្ចឹងនេះហើយជាបញ្ហាទោះបីថាការអនុញ្ញាតឲ្យវិជ្ជាប្រវត្តិមកចុះឈ្មោះបោះឆ្នោតតើតែទៅចុះឈ្មោះទៅដល់ទីលំនៅការស្នាក់នៅបច្ចុប្បន្នរបស់គាត់ឬមកថាគាត់នៅកំពង់ចាមត្រូវទៅដល់កំពង់ចាមអាចចុះទៅតាមព្រំដែននេះបានទេដោយសារតែវាពាក់ព័ន្ធនៅរឿងឯកសារទាំងអស់ហ្នឹងបាទបាទលោកកនសវាងចំណុចមួយមិញនេះខ្ញុំមានសំណួរចុងក្រោយគឺបានន័យថាបែបបត់ថ្មីនៃការបញ្ជាក់លិខិតបញ្ជាក់លំនៅឋានហ្នឹងគឺតម្រូវឲ្យអ្នកដែលនៅធ្វើការស្រុកក្រៅអញ្ចឹងដូចនៅប្រទេសថៃអីចឹងមកស្រុកខ្មែរមិនអាចមកភ្លាមសុំបញ្ជាក់លំនៅឋានបានទេទាល់តែមកឲ្យបាន30ថ្ងៃបានអាចអាជ្ញាធរមូលដ្ឋានហ្នឹងគឺបញ្ជាក់ឲ្យបានអញ្ចឹងឯងលោកណាមែនទេមានតែថាបើសិនជាគាត់ត្រឡប់ទៅទីលំនៅដែលគាត់ស្នាក់នៅដែលជាមានអាស័យដ្ឋានប្រកបនៅក្នុងអតីតជំនាន់របស់គាត់ឧទាហរណ៍ថាក្នុងតាជាបានគាត់នៅខាងខេត្តកំពង់ចាមអញ្ចឹងបើគាត់ទៅដល់កំពង់ចាមនឹងអត់បញ្ហាទេតែបើយើងចង់សម្រួលថាគាត់មិនអាចដល់កំពង់ចាមទេត្រូវតាមព្រំដែននៃដោយការឆ្នាំ2016គាត់ចូលមកមានលក្ខណីអីអាចចូលឈ្មោះត្រូវព្រំដែនត្រូវបែបអីបានក៏នឹងសម្រាប់ឆ្នាំ2017នេះគឺអត់បានមិនអាចធ្វើការអនុវត្តបែបនឹងបានដោយចានៅឆ្នាំ2016ទេនេះមានន័យថាអញ្ចឹងបាទហើយសំណួរចុងក្រោយដែលខ្ញុំបានសន្យាគឺថាបើសិនជាការចុះឈ្មោះបោះឆ្នោតនៅសល់តែមួយដែលសារនៅសល់តែ20ថ្ងៃហើយដល់ថ្ងៃទី70ហ្នឹងបានន័យថាគម្រប់ខួប70គម្រប់រយៈពេល70ថ្ងៃនៃការបិទបញ្ចប់ការចុះឈ្មោះហ្នឹងតើបើសិនជាចំនួននេះនៅតែទៀតលោកគិតថាកោជបអាចនឹងបន្ថែមថ្ងៃចុះឈ្មោះការទៀតទេឬក៏អាចមានអន្តរាគមន៍អីទេបាទ
តាមពិតខ្ញុំគិតថាថ្ងៃបើសិនជាមិនមានការកែសម្រួលនីតិវិធីសម្រាប់សម្រួលដល់បងប្អូនកម្មករឬជាបរតទេគឺថាទោះបីបន្ថែមថ្ងៃច្រើនទៀតក៏មិនអាចទៅបានទេពីព្រោះយើងមើលសន្ទុះនៅក្នុងប្រទេសយើងគឺថាអស់ហើយมันមានសន្ទុះណាដែលចុះឈ្មោះច្រើនទៅនឹងទៀតទេអញ្ចឹងអ្វីដែលកោចបោគួរតែធ្វើកិច្ចការតាមដំណើគឺថាសូមបន្ថែមទៅគិតគូរអំពីបងប្អូនជាបរតដែលធ្វើការចំណាក់ស្រុកនឹងបាទគាត់គាត់ថាកែទៅជួយជាមួយក្រសួងអភិទេសថាកែសម្រួលឯកសារយ៉ាងម៉េចហើយអាចអនុញ្ញាតឲ្យគាត់វិលត្រឡប់មកមកចុះតំព្រំដែនឬក៏យ៉ាងម៉េចអាហ្នឹងគឺក៏ច្បោះគួរទៅជួយរឿងហ្នឹងភាសាទៀតហើយបើមិនចឹងទេទោះបីបកកើថ្ងៃថែមទៀតក៏មិនអាចគ្រប់ចំនួនបានដែរវាអាចមានចំនួនទៅចុះបន្ថែមទៀតប៉ុន្តែវាមិនអាចគ្រប់ចំនួនដែលនៃការវាតម្លៃរបស់កោចបោថាបាន1,600,000នឹងទេហើយសូមជម្រាបថាខ្ញុំតាមយើងមើលការអង្កេតមែនទែនការសិក្សាមែនទែនទៅ1,600,000នេះគឺជាតួលេខមួយដែលបើវាអាចទៀតផងនៅការវាតម្លៃហ្នឹងបាទបើសិនជាយើងគិតទូទាត់អំពីប្រជាពលរដ្ឋដែលធ្វើការចំណាក់ស្រុកប៉ុន្តែយើងគិតថាកំណើននេះវាអាចទទួលយកបានចុះប៉ុន្តែទោះបីចូលបានប៉ុណ្ណាក៏ដោយក៏มันអាចគ្រប់ចំនួនដែរបើសិនជាមិនមានការកែតម្រូវអ្វីដូចអ្វីដែលយើងបានដែលខាងសង្គមស៊ីវិលធ្លាប់ផ្ដល់ជាយោបល់រឿងចំណាក់ទឹកនឹងទេបាទបាទបាទខ្ញុំសូមអរគុណលោកកនសវាងបាទសូមជម្រាបលាបាទសូមអរគុណបាទសូមអរគុណបាទលោកនាងជាទីមេត្រីលោកនាងកំពុងទស្សនាការផ្សាយផ្ទាល់ពីទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាហៅកាត់ថាស៊ីម៉ាលោកហេងរតនាបានបញ្ចេញសារឌឺដងឡងសម្ដីដាក់ស្ថានទូតអាមេរិកលោកហេងរតនាសរសេរសារនៅលើ Facebook របស់លោកនៅថ្ងៃទី20ខែតុលានេះថាដោយសារតែអាមេរិកទម្លាក់គ្រាប់បែកឲ្យត្រឹមតាហៀទឹកភ្នែកមែនទេដឹងបានជាប្រជារាស្ត្រខ្មែរនៅតែសម្បូរទឹកភ្នែកហូមិនចេះចប់សោះហ្នឹងកោតតែនិយាយថ្លែងការបែបនេះទៅរួចហួសចិត្តបាទនេះគឺជាសម្ដីរបស់លោកហេងរតនាលោកហេងរតនាសរសេរបន្តថាលោកយល់ថាសេចក្តីថ្លែងការណ៍នេះមានចេតនាប្រមាថដល់ប្រជាពលរដ្ឋខ្មែរដែលបានស្លាប់និងកំពុងរស់នៅរងទុក្ខវេទនាដោយសារអាវុធគីមីលោកថាខ្លួនលោកផ្ទាល់គ្រប់គ្រងឆន្ទៈសហការជាដៃគូល្អតែច្រានចោលដាច់ខាតនៅវប្បធម៌លៀបពណ៌និងបង្វែរការទទួលខុសត្រូវប្រតិកម្មពីប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជានេះក្រោយពីស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាចេញសេចក្តីថ្លែងការណ៍មួយកាលពីម្សិលមិញសម្ដែងការសោកស្ដាយចំពោះប្រមុខរដ្ឋាភិបាលកម្ពុជាដែលបន្តយកបញ្ហាមនុស្សធម៌មកធ្វើជារឿងនយោបាយពាក់ព័ន្ធនឹងរឿងក្របបែកអូស្មានបង្ហៀទឹកភ្នែកនិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះរបស់អាមេរិកដែលបន្សល់ទុកតាំងតពីសម័យសង្គ្រាមស្ថានទូតសហរដ្ឋអាមេរិកអះអាងថាអាជ្ញាធរសកម្មភាពកម្ចាត់មីនកម្ពុជាបានដឹងឮថាមានគ្រាប់បែកអូស្មានបង្ហៀទឹកភ្នែកនៅទីតាំងក្នុងខេត្តស្វាយរៀងតាំងតែពីយូរយារណាស់មកហើយហើយជឿជាក់ថាអាជ្ញាធរកម្ពុជាពិតជាមានសមត្ថភាពនិងមានធនធាននៅក្នុងការដោះនិងបំផ្លាញគ្រាប់បែកទាំងនោះដោយសមត្ថភាពនិងមិនប្រើពេលយូរទេព្រោះអ្នកជំនាញផ្នែកយោធាអាមេរិកបានផ្ដល់វគ្គបណ្ដុះបណ្ដាលក្នុងផ្នែកគ្រាប់បែកអូស្មាននេះដល់មន្ត្រីខ្មែររហូតដល់ទៅ2លើកឯណោះគឺមួយលើកនៅឆ្នាំ2015និងមួយលើកទៀតនៅក្នុងឆ្នាំ2016មិនតែប៉ុណ្ណោះមន្ត្រីយោធាអាមេរិកបានប្រគល់ឧបករណ៍មួយឈុតគ្រប់គ្រាន់ល្មមដើម្បីប្រតិបត្តិការដោះនិងបំផ្លាញគ្រាប់បែកអូស្មានប្រភេទនេះទៅដល់កងយុទ្ធពលខេមរៈភូមិន្ទរួចហើយដែរនៅក្នុងសេចក្តីថ្លែងការណ៍ដដែលនេះស្ថានទូតអាមេរិកបញ្ជាក់ថាខ្លួនទទួលខុសត្រូវខ្ពស់ក្នុងការដោះស្រាយបញ្ហាដែលជាកេរដំណែលរបស់ខ្លួនដែលបន្សល់ទុកពីសម័យសង្គ្រាមនិងបញ្ជាក់អំពីឆន្ទៈដែលឥតប្រែប្រួលរបស់សហរដ្ឋអាមេរិក
ក្នុងការទទួលយកការពិចារណានៅសំណើដែលប្រកបដោយភាពស្មោះសរពីរដ្ឋាភិបាលកម្ពុជាប្រសិនបើចង់សុំឲ្យសហរដ្ឋអាមេរិកជួយពិតប្រាកដមែននោះជាចុងក្រោយសហរដ្ឋអាមេរិកបញ្ជាក់ថានៅក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះរដ្ឋាភិបាលអាមេរិកបានចំណាយថវិកាមិនតិចជាង$131 លានសហរដ្ឋអាមេរិកនោះទេដើម្បីជួយរុករកនិងសម្អាតយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលបន្សល់ទុកពីសម័យសង្គ្រាមថវិកាមួយភាគធំបានយកទៅប្រើប្រាស់សម្រាប់ដោះមីនរបស់ចិនសូវៀតនិងវៀតណាមនៅឯភាគខាងលិចប្រទេសគឺនៅតាមចំការមីនដែលមានគ្រោះថ្នាក់10ដងលើសគ្រាប់បែកដែលទម្លាក់ដោយអាមេរិកទៅទៀតប្រតិបត្តិការនេះបានជួយសង្គ្រោះជីវិតមនុស្សផងនិងជួយដល់ការអភិវឌ្ឍនៅកម្ពុជាផងដែរសហរដ្ឋអាមេរិកសង្ឃឹមថាអាចវិលត្រឡប់ទៅរកកិច្ចសហប្រតិបត្តិការក្នុងកិច្ចការងារនេះជាបន្តទៀតក្នុងពេលឆាប់ៗខាងមុខនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះចាប់ផ្ដើមប្រើវោហារសាស្ត្រវាយប្រហារសហរដ្ឋអាមេរិកស្ទើរមិនលោះពេលក្នុងពេលចុះជួបគណៈកម្មការកាត់ដេដែលជាផ្នែកនៃយុទ្ធនាការឃោសនារកសម្លេងឆ្នោតមុនរដូវកាលបោះឆ្នោតចូលមកដល់អ្នកវិភាគលើកឡើងថាការបន្តផ្សព្វផ្សាយរបស់រដ្ឋាភិបាលស្របពេលដែលលោកហ៊ុនសែនតែងតែប្រកាសអំពីក្របបែកឧស្ម័នរបស់សហរដ្ឋអាមេរិកដូច្នេះគឺជាផែនការមួយរបស់លោកហ៊ុនសែនដែលឥឡូវនេះត្រូវបានសហគមន៍អន្តរជាតិថ្កោលទោសនិងចាត់ទុកជាមេដឹកនាំផ្ដាច់ការនោះកំពុងតែធ្វើយុទ្ធនាការឲ្យប្រជាពលរដ្ឋខ្មែរស្អប់សហរដ្ឋអាមេរិកខណៈដែលលោកកំពុងងាកទៅរកប្រទេសចិនលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា